កម្ពុជាបាននឹងកំពុងវិនិយោគទុន24លានដុល្លារនៅមីយ៉ាន់ម៉ាកម្ពុជាបាននឹងកំពុងក្លាយជាប្រទេសវិនិយោគផ្ទាល់ពីបរទេសជាមួយនឹងទុនវិនិយោគ24លានដុល្លារនៅមីយ៉ាន់ម៉ាកម្ពុជាស្ថិតក្នុងបណ្ដាប្រទេសអាស៊ានចំនួន8ទៀតបានបោះទុនវិនិយោគផ្ទាល់បរទេសដែលមានទឹកប្រាក់ 38.15 ពាន់លានដុល្លារស្មើនឹង 46.6% នៃ FDI សរុបនៅមីយ៉ាន់ម៉ាឆ្នាំ2988និងឆ្នាំ1989ដល់ថ្ងៃទី30ខែកញ្ញាឆ្នាំនេះនេះបើយោងតាមទូរលេខដែលចេញផ្សាយដោយនាយកវិនិយោគនិងរដ្ឋបាលក្រុមហ៊ុន Dika ក្នុងអំឡុងពេលខាងលើនេះប្រទេសចំនួន50ដែលនឹងកំពុងធ្វើការវិនិយោគចំនួន1837ដែលមានទឹកប្រាក់ចំនួន 81.874 ពាន់លានដុល្លារអាមេរិកនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន11មីយ៉ាន់ម៉ាកាលពីម្សិលមិញបណ្ដាប្រទេសអាស៊ានធំធំចំនួន9បាននឹងកំពុងវិនិយោគនៅមីយ៉ាន់ម៉ារួមមានសិង្ហបុរីថៃវៀតណាមម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនប្រ៊ុយណេកម្ពុជានិងឡាវសិង្ហបុរីឈរកំពូលតារាងនឹងវិនិយោគិនបរទេសកម្ពុជាចំនួន50ដោយមានទំហំទឹកប្រាក់វិនិយោគសរុបជាង22ពាន់លានដុល្លារថៃឈរនៅលេខ3ដោយមានទឹកប្រាក់ជាង11ពាន់លានដុល្លារអាមេរិកវៀតណាមជាប់ចំណាត់ថ្នាក់លេខ7ជាមួយនឹងទឹកប្រាក់ជាង2ពាន់លានដុល្លារម៉ាឡេស៊ីឈរនៅចំណាត់ថ្នាក់ទី8ដែលមានទឹកប្រាក់ប្រមាណ2ពាន់លានដុល្លារឥណ្ឌូនេស៊ីជាប់ចំណាត់ថ្នាក់ទី14ជាមួយនឹងទឹកប្រាក់ជាង270លានដុល្លារហ្វីលីពីនជាប់ចំណាត់ថ្នាក់ទី17ជាមួយនឹងទឹកប្រាក់ប្រមាណ150លានដុល្លារប្រ៊ុយណេជាប់ចំណាត់ថ្នាក់លេខ20ជាមួយនឹងទឹកប្រាក់ជាង110លានដុល្លារកម្ពុជាចំណាត់ថ្នាក់ទី30ជាមួយនឹងទុនវិនិយោគ24លានដុល្លារនិងឡាវឈរលេខ48ជាមួយនឹងតិចជាង1លានដុល្លារវេទិកាម៉ាឡេស៊ីមីយ៉ាន់ម៉ាឆ្នាំ2019ដែលធ្វើឡើងនៅក្នុងទីក្រុងរងគូនកាលពីថ្ងៃទី30ខែសីហាបានបង្ហាញថាអាជីវកម្មកំពូលកំពូលចំនួន5មកពីប្រទេសម៉ាឡេស៊ីគ្រោងនឹងធ្វើការវិនិយោគនៅក្នុងប្រទេសមីយ៉ាន់ម៉ានៅឆ្នាំក្រោយក្នុងអំឡុងពេល31ឆ្នាំវិស័យចំនួន11ដែលមើលឃើញការហូរចូលយ៉ាងច្រើននៃការវិនិយោគផ្ទាល់ពីបរទេសគឺវិស័យប្រេងនិងឧស្ម័នធម្មពលផលិតកម្មការដឹកជញ្ជូននិងការទំនាក់ទំនងអចលនទ្រព្យលំនៅឋានសន្តិការនិងទេសចររ៉ែចិញ្ចឹមសត្វនិងជលផលកសិកម្មនិងឧស្សាហកម្ម